លោក cardinal Farolin ចូលរួមវេទិកាសន្តិភាពនៅកូរ៉េលោក cardinal Pietro Parolin រដ្ឋមន្ត្រីនៃបូរីវ៉ាទីកង់បានថ្លែងសារតាមវីដេអូចូលរួមវេទិកាសកលលោកស្ដីពីសន្តិភាពនៅកូរ៉េដោយលោក cardinal បានចែករំលែកនូវទស្សនៈទីននិងទស្សនៈវិស័យនៃព្រះសាគុំនៅក្នុងការចូលរួមលើគំពោះសន្តិភាពនៅឧបទ្វីបកូរ៉េ លោក cardinal បានមានប្រសាសន៍ថាដើម្បីយុទ្ធធរវាเตรียมទិយឲ្យយើងទាំងអស់គ្នាមិនបំពីបំពីសិទ្ធិអ្នកតន្ត្រីប៉ុន្តែយើងត្រូវផ្តល់ឲ្យអ្នកតន្ត្រីនៅឱកាសនិងភាពសមរស្ធរលោក cardinal បានសង្កត់ធ្ងន់ថាកាលណាយើងធ្វើឲ្យគេមានអារម្មណ៍ថាតម្រូវការរបស់អ្នកតន្ត្រីជារបស់យើងផ្ទាល់នោះវានឹងជំរុញឲ្យយើងទទួលបាននៅកិច្ចសហប្រតិបត្តិការនិងមិត្តភាពប្រកបដោយផ្លែផ្កា ដូចនេះសន្តិភាពពិតប្រាកដអាចត្រូវបានបង្កើតឡើងនៅលើពិភពលោកនៅពេលដែលយុតិធធររកឃើញការបំពេញរបស់ខ្លួននៅក្នុងសេចក្តីសពរោះឬសេចក្តីសេរីလွល័យមកទល់ពេលនេះគេដឹងថាវេទិកាសកលដើម្បីសន្តិភាពកូរ៉េជាព្រឹត្តិការប្រចាំឆ្នាំដែលក្រសួងបង្រួបបង្រួមកូរ៉េខាងត្បូងធ្វើជាម្ចាស់ផ្ទះរៀងរាល់ឆ្នាំវេទិកានេះ គឺតែងតែមានអ្នកជំនាញអ្នកស្រាវជ្រាវនិង ಮಂತ್ರಿ រដ្ឋាភិបាលមកពីប្រទេសជៀង20ជូសម្រាប់ឆ្នាំនេះវេទិកាសកលមួយនេះគឺត្រូវបានរៀបចំឡើងចាប់តាំងពីថ្ងៃទី31ខែសីហាដល់ថ្ងៃទី2ខែកញ្ញាក្រុងប្រធានបទចាក់គូវិស័យសម្រាប់ទុំអ្នកទំនងនិងសហគមន៍អន្តរជាតិកូរ៉េដើម្បីសន្តិភាពសេដ្ឋកិច្ចនិងជីវិតកន្លងមកព្រឹត្តិការណ៍នេះតែងតែរៀបចំនៅក្នុងទម្រង់ជារបវ័ន បន្ទាប់តែដោយសារតែជំងឺរាតត្បាត COVID-19 នៅឆ្នាំនេះវាត្រូវបានធ្វើឡើងតាមប្រព័ន្ធអនឡាញវិញខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីពេទ្យ